ោស្តីអ្នកទាំងអស់គ្នាពេលនេះរូបខ្ញុំដុកទ័រកលូប៊ីត្រូវចាក់ចេញពីហ្គូហ្គលីហើយដើម្បីត្រឡប់ទៅត្រង់ស៊ីវនីវិញបន្ទាប់ពីការជិះដំណើររបស់ខ្ញុំត្រង់ហ្គូហ្គលីច្បាស់ជាត្រូវបាត់អ្នកប្រាជ្ញធម្មនៈជាមិនខានទេអ្នកប្រាជ្ញស្អីសំប៉ាស្ព័ននិងសម្បត្តិយន្តហោះមកលោកបើសិនជាយើងនិយាយពីទូរទស្សន៍នឹងឃើញដល់ទូរទស្សន៍នេះជារូបតំណាងដែលនឹងលោតមកលើមុខយើងមុនគេយើងមិនបានគិតដល់អាកោងអាស្ដាងដោយក្រដាស់មុនទេគឺរូបបែបស្រពិលមួយនេះព្រោះវាជារូបរាងដើមដែលយើងឃើញរាប់ចំនួនរួចមកហើយរឿងរ៉ាវទូរទស្សន៍គឺបង្វល់ចាប់ពីឆ្នាំ1920មកម្ល៉េះនៅពេលដែលរោងកុនគឺជារឿងសំខាន់បំផុតហើយទូរទស្សន៍គឺជារបបកំហើញថ្មីបំផុតវាចាប់ផ្ដើមពីគំនិតតូចដែលមានមាឌធំខ្ញុំកើតនៅឆ្នាំ91ហើយសំដាងល្អដែលខ្ញុំបានស្គាល់រសជាតិទូរទស្សន៍ច្រើនចំនួនទូរទស្សន៍ទំនប់ដំបូងរបស់ខ្ញុំគឺសខ្មៅដែលប្រហាគុយបន្តមកជាអាប់ក្រេដទៅទូរទស្សន៍ពណ៌មើលបើចិនមើលគ្រូសិលបង្ក្រៅខ្មោចឆៅនៅទៅតកនឹងហើយនឹងជាពិសេសកម្មវិធីដែលខ្ញុំចូលចិត្តបំផុតនោះគឺក្លឹបកុមារប៉ូលី9នៅថ្ងៃអាទិត្យនោះជាពេលដំបូងដែលខ្ញុំបានមើល Power Ranger តាមអេក្រង់ទូរទស្សន៍ដែលមានកញ្ចក់ប៉ោងមុខនិងមានគូតុយទៅក្រោយហើយបើយើងថយត្រឡប់មកឆ្នាំ2019នេះវិញវាពិតជាសឹងតែមិនគួរឲ្យជឿថាបច្ចេកវិទ្យាដើរលឿនជាងអនាគតទៅទៀតយើងឃើញទូរទស្សន៍ដែលមានអេក្រង់បត់បានស្ដើងដោយសញ្ញា HDR 4K អ៊ីនធឺណិតមានប្រព័ន្ធដំណើរការនិងអាចលេងហ្គេមបានទៀតផងហើយលើពីនេះនៅពេលដែលមនុស្សជាច្រើនមិនទាន់មាន Smart TV ឬ 4K TV ប្រើផងខ្លះនៅប្រើត្រឹម720និងទូរទស្សន៍គូតប៉ោងនៅឡើយផងតែគេបានលោតទៅដល់ AK បាត់ទៅហើយហើយខ្ញុំក៏កំពុងតែអង្គុយសម្លឹងមើលវិញនេះឯងចំណាយដៃស្ដាំរងាបើសិនជាមានមួយអង្គុយចិត្តវាប្រកាសជាលយសម្រាប់ការចំណាយលុយលើទូរទស្សន៍10000ជាងនេះហេសុស្ដីអ្នកទាំងអស់គ្នាខ្ញុំបាទចនសីទូរទស្សន៍នៅខាងមុខខ្ញុំនេះជា Smart TV ចំនួនថ្មីរបស់ Samsung វាស្ថិតនៅស៊េរី Q900 ហើយអ្វីដែលជាសោមមាសធំបំផុតពី Smart TV នេះគឺគុណភាពបង្ហាញឡើងដល់ទៅកម្រិត 8K អញ្ចឹងសំណួរដែលចោទសួរក្នុងខួររបស់យើងទាំងអស់គ្នានោះគឺថាតើ AK ជាអ្វីហេតុអីក៏វាសំខាន់ហើយចាំបាច់នឹងទិញប្រើដែរបើរាល់ថ្ងៃមើលត្រឹមតែ 1080 នឹងចំណាយអ៊ីនធឺណិតក៏ដើរជឿ JM ទៀតអូខេសម្រាប់សំណួរទាំងប្រមាណខ្ញុំអាចឆ្លើយបានតែរឿងអ៊ីនធឺណិតវាគើមនឹងខ្ញុំក៏កំពុងតែសួរខ្លួនឯងដូចគ្នាដូចនេះខ្ញុំសូមបញ្យល់តែពីរឿង 8K ដល់អ្នកទាំងអស់គ្នាតែប៉ុណ្ណោះតែដំបូងខ្ញុំសូមប្រាប់ពីទំហំនៃតួខ្លួនទូរទស្សន៍នេះមុនសិនអ្នកទាំងអស់គ្នាទូរទស្សន៍82អីនេះគឺពិតជាធំជាងការមើលឃើញសម្រាប់ខ្ញុំដែលមានមាឌធំបញ្ញាកណ្ដាលកម្ពស់ 1.76 នោះសឹងតែមិនអាចលាតដៃចង់ពេញអេក្រង់នេះផងគឺថាតម្រុំអាចលើកវាចូលមកស្ទូឌីយោខ្ញុំបានគឺពិតជាលំបាកមែនទែនដោយចន្ទាតូចគឺវាមិនអាចលើកចូលរួចឡើយព្រោះប្រអប់វាធំហើយទៅលើទម្ងន់យ៉ាទៅលើទម្ងន់ក៏ធ្ងន់ខ្លាំងដែរដល់ទៅ50គីឡូជាងអញ្ចឹងយើងត្រូវរុញវាតាមចន្ទាយន្តវិញដើម្បីសុវត្ថិភាពព្រោះបាល់ធ្លាក់គឺទឹកភ្នែកហូរតាមហោប៉ៅហើយហើយមួយទៀតគឺតុកសម្រាប់ដាក់តែម្ដងយើងពិបាករកទិញឲ្យស៊ីគ្នាជាមួយរបស់មានតម្លៃនេះបន្តិចព្រោះបាល់តូចពេកក៏មិនសូវសមប៉ុន្មានដែរដោយតុកខ្ញុំទៅទិញនេះខ្ញុំគិតថាធំហើយតែដល់ពេលដាក់ទូរទស្សន៍82អ៊ីងពីលើវាទៅគឺឃើញតូចមែនទែនអញ្ចឹងខ្ញុំក៏ស្នើតុកពី Samsung មួយវា design មក fit សមគ្នាល្អតែម្ដងជាណាក៏ដោយបើសិនគ្មានតុកយើងក៏អាចប្រាស់ឆ្អឹងមកនៅក្នុងសម្រាប់ជួលលើចិញ្ចែងក៏បានមិនចាំបាច់ចំណាយលុយបន្ថែមទៀតឡើយក្រុមគែមខាងស្ដាំមានប៊ូតុងបញ្ជាភ្ជាប់មកស្រាប់ផងដែរបើសិនជារកតេឡេមិនឃើញតែបើរកឃើញនេះគឺជាតេឡេបញ្ជាដ៏ស្រស់ស្អាតបំផុតមួយ
អាចនិយាយបានថានេះជាតេឡេបញ្ជាទូរទស្សន៍ដែលរចនាមកបែប Premium បំផុតវាមានប៊ូតុងបញ្ជាសាមញ្ញស្របលោហៈពណ៌ទឹកប្រាក់និងស្រួលក្តោបកាន់ផងដែរហើយយើងក៏អាចបញ្ជាតាមសំឡេង Bixby ដើម្បីសួរនិងចូលទៅកាន់មុខងារបានលឿនទៀតផងគ្រាន់តែ Bixby លើនេះនៅមិនទាន់ធ្វើការបានត្រឹមត្រូវល្អដូចនៅលើ Smartphone នៅឡើយទេសម្រាប់កាម Bezel អេក្រង់ Q900 នេះដំឡើងមកខ្លីមែនតើអញ្ចឹងវាមានខ្សែខ្មៅតូចធ្វើឲ្យការសម្លឹងមើលឃើញស្រឡះល្អហើយក៏លាក់បានស្អាតទៅនឹងជញ្ជាំងដែរចំណុចពិសេសមួយទៀតនោះគឺវាភ្ជាប់មកជាមួយប្រអប់ One Connect Box បានន័យថាគ្រប់យ៉ាងគឺទាញចេញពីប្រអប់ខ្មៅនេះរួចរុញទៅកាន់ទូរទស្សន៍ទាំងរុញ USB HDMI រុញសំឡេងដោយអង់តែនរុញ LAN និង Power អញ្ចឹងវាជាផ្លូវដ៏ល្អមួយដែលបើកឲ្យ Q900 ប្រឡែងខ្លួនបានស្អាតតែឯងដោយមិនមានខ្សែរត់កាត់ឆ្វេងឆ្វាយមិនពិបាក on-dot HDMI ឬ Flash ទៀតឡើយហើយក៏លាក់ខ្សែមិនឲ្យឃើញលេចចេញដែរវាធ្វើឲ្យយើងមើលទៅគឺដូចជាអេក្រង់អណ្ដែតតែឯងអញ្ចឹងទាំងអស់គឺគូអរគុណដល់ខ្សែពណ៌សលីទឹកប្រាក់មួយនេះដោយសារខ្សែតូចដ៏ខ្លាំងមួយនេះសឹងតែមិនគួរឲ្យជឿថាវាអាចរុញធម្មពលបានមួយផ្នែកធំទៅកាន់អេក្រង់ទូរទស្សន៍ទាំងការផ្ទេរតិន្នន័យនិងបញ្ឆេះម៉ាស៊ីនអ្វីដែលត្រូវការគឺដោតពី Port One Connect បត់ញាត់លាក់តាមឆ្នូតទម្លាក់ទៅក្រោមជាការស្រេចអាចធ្វើឲ្យអ្នកម្លេងផ្ទះយើងផ្ទុះអារម្មណ៍បានព្រោះមើលទៅគឺឃើញតែអេក្រង់តែប៉ុណ្ណោះតែសូមបញ្ជាក់ថាខ្សែ Invincible Connection នេះសូមរក្សាឲ្យឆ្ងាយបន្តិចពីមាត់កណ្ដាលទៅបើវាមកកកេះលេងនោះប្រកាសជាអស់$300ហើយទូរទស្សន៍ទូទៅភាគច្រើននៅស្រុកយើងគឺ HD 1280 720 pixel ដោយសារតម្លៃវាថោកបន្តមក Full HD 1080ប៉ុន្តែអ្នកមានលទ្ធភាពសមរម្យភាគច្រើនប្រកាសជាមានប្រើច្រើនហើយហើយសម្រាប់កម្រិតអេក្រង់ដែលកំពុងពេញនិយមបំផុតនៅពេលនេះគឺ 4K វាស្មើនឹង Full HD ផ្គុំចូលគ្នា4ដងចំណាយ 8K គឺ 7,680 គុណនឹង 4,320 pixel ជាមួយកម្រិតរូបភាពច្បាស់បំផុតដល់ទៅ33លាន pixel ពិតជាធំខ្លាំងមែនតើបើប្រៀបទៅនឹង 4K មានត្រឹម8លាន pixel ប៉ុណ្ណោះអូខេឲ្យស្រួលយល់គឺថាចែកគឺវាស្មើនឹងគុណភាព Full HD 16ដងបូកបញ្ចូលគ្នានិងស្មើនឹង 4K 4ដងបូកបញ្ចូលគ្នាខ្ញុំដឹងថាបើទោះជាអ្នកទាំងអស់គ្នាមើលវីដេអូ 4K របស់ខ្ញុំតាមអេក្រង់ monitor tablet ឬអេក្រង់ទូរស័ព្ទក៏មិនទាន់ឃើញសាច់ detail ប៉ុណ្ណាអ្នកត្រូវមកឃើញផ្ទាល់ទើបទទួលបានបទពិសោធន៍ច្បាស់តែអ្នកអាចជឿលើការតេស្តផ្ទាល់របស់ខ្ញុំសិនបានព្រោះខ្ញុំកំពុងនៅទីនេះកំពុងឈរស្ដាប់និងសម្លឹងមើលវានៅពេលនេះខ្ញុំអាចធ្វើជាភ្នែកនិងត្រចៀកចំនួនអ្នកបានហើយអ្វីដែលខ្ញុំចង់ប្រាប់អ្នកមុនគេបំផុតនោះគឺថាខ្ញុំពិតជាសឹងមិនជឿនៅអ្វីដែលខ្ញុំកំពុងឃើញនោះទេវាម៉ត់ពេកវាម៉ត់លើសវាស្មើនឹងម៉ត់នៅលើម៉ត់នៅលើម៉ត់នៅលើម៉ត់នេះជាអារម្មណ៍ដំបូងដែលខ្ញុំអាចប្រាប់បានហើយបើទោះជាខ្ញុំយកភ្នែកមើលចិត្តខ្លាំងក៏នៅតែមិនឃើញគ្រាប់ pixel ដោយអេក្រង់ 4K ដែរពន្លឺវាចាប់បានភ្លឺខ្លាំងពន្លឺទេបានដិតស្រស់កប់និងមានចលនារល្អទៀតផងអូខេឥឡូវយើងថយបន្តិចសិនព្រោះមកទៅប្រិមត្តខ្លះគាត់នៅមិនទាន់ដឹងថា QLED នេះជាអ្វីទេហើយវាខុសគ្នាពី OLED មិនខ្លះចូលមានរៀនខ្លីបន្តិចតាមពិត Samsung ក៏ធ្លាប់ប្រើ OLED នៅលើ Smart TV របស់ខ្លួនពីមុនដោយ LG និង Sony ហើយ Sony ទទួលអេក្រង់ OLED ពី LG តែ Samsung បានផ្លាស់ប្ដូរយុទ្ធសាស្ត្រលោតមក QLED វិញវាជាសាច់រឿងដ៏ធំមួយ QLED ស្មើនឹងពាក្យសាមញ្ញថា Quantum Dot Display វាជាប្រភេទ LCD ដែលមានការកែច្នៃវិវត្តបន្ថែមជាពិសេសដែលខ្លាំងបំផុតទៅលើការជះពន្លឺបានខ្ពស់បង្ហាញពណ៌ច្បាស់និងមានអាយុកាលរស់បានយូរកាត់ដោយខ្លីបច្ចេកវិទ្យានេះគឺជាការសហការដោយ Samsung វាមានសមត្ថភាពខ្ពស់ជាងអេក្រង់ LCD ធម្មតានិងធ្វើការបានល្អខ្លាំងខាងពន្លឺបើប្រៀបទៅនឹងពពុះ OLED ហើយវាថែមទាំងកាត់បន្ថយចំណាំងផ្លាតបានយ៉ាងល្អបំផុតផងដែរបើទោះជាយើងមើលនៅបន្ទប់មានពន្លឺស្ញាច់ខ្លាំងឬនៅជាប់មាត់បង្អួចជាដើមដែល OLED TV ភាគច្រើននៅមិនអាចស៊ូខ្លាំងបានឡើយ
សម្រាប់ QLED វាមានកម្រាស់ក្រាស់ជាង OLED វាប្រើស្រទាប់ពន្លឺច្រើនដែល OLED ប្រើបន្ទះបង្ហាញស្ដើងបង្កើតជាពន្លឺនិង Tap Pixel ចេញដោយខ្លួនឯងដោយនេះ OLED វាមានទឹកខ្មៅជ្រៅជាងនិងបង្ហាញពណ៌ខ្មៅបានកាន់តែងងឹតល្អនៅកន្លែងពន្លឺទាបអញ្ចឹងវាមិនឃើញភ្លើងជះពន្លឺចេញពីកាមអេក្រង់ទេតែអ្វីដែលជាចំណុចខ្សោយបំផុតពីអេក្រង់ទូរទស្សន៍ OLED នោះគឺការងាប់នៃស្នាមតពណ៌បើសិនជាអ្នកប្រើយូរមើលជាប់ច្រើនម៉ោងក្នុងមួយថ្ងៃនោះអ្នកនឹងជួបបញ្ហានេះកើតឡើងបើប្រើធម្មតាវាមិនអីទេតែឧទាហរណ៍បើប្រើជាប់ខ្លាំងអាចថាបើកចោល7ទៅ8ម៉ោងក្នុងមួយថ្ងៃគឺប្រកាសជាយាប់ហើយជាក់ស្ដែងបើសិនជាយើងប្រើវាសម្រាប់ show បង្ហាញចោលនៅក្នុងហាងជាដើមអញ្ចឹងហើយបានជាអេក្រង់ QLED វាមានចំណុចខ្លាំងជាងលើផ្នែកនេះនិយាយរួមកាត់ឲ្យខ្លីទៅ OLED និង QLED វាមានចំណុចខ្លាំងរៀងខ្លួន OLED វាបង្ហាញទឹកខ្មៅល្អជាងទាញធម្មពលតិចនិងអាចបើកឲ្យក្រុមហ៊ុនធំៗផលិតអេក្រង់បត់មូលទៅមកបានតែ QLED ឯណោះវិញនៅលើដៃម្ខាងទៀតវារៀងមានចំណុចលេចធ្លោច្រើនជាងយើងនិយាយពីអាយុកាលយូរពន្លឺខ្លាំងជាងច្រើនមិនងាប់ទឹកពណ៌និងទំហំអេក្រង់ QLED អាចផលិតបានធំជាងព្រោះអេក្រង់ធំបំផុតរបស់ OLED នៅពេលនេះគឺត្រឹម88អ៊ីនចប៉ុណ្ណោះដែល QLED TV របស់ Samsung Series Q900 នេះឡើងដល់ទៅ98អ៊ីនអញ្ចឹងវាអាស្រ័យទៅលើបបពិសោធន៍នៃការប្រើផ្សេងៗគ្នាបើសិនជាអ្នកប្រើទូរទស្សន៍នៅកន្លែងភ្លឺឬមានថ្ងៃខ្លាំងលេងហ្គេមច្រើនអ្នកគួរតែរើសយក QLED ហើយបើប្រើនៅក្នុងបន្ទប់និងស្រឡាញ់សាច់ខ្មៅដិតជ្រៅអ្នកអាចរើសយកQLED បានអូខេចូលមកដល់ចំណងធំមួយទៀតនោះគឺថាតើចាំបាច់ឬក៏អត់ដែលត្រូវហក់ទៅ 8K នៅពេលនេះបានបើឲ្យខ្ញុំឆ្លើយនោះគឺវាប្រកាសជាមិនចាំបាច់ខ្លាំងទេព្រោះត្រឹម 4K គឺវាគ្រប់គ្រាន់បំផុតហើយសម្រាប់អ្នកប្រើភាគច្រើនតែមានរឿងមួយដែលសំខាន់បំផុតនោះគឺការផ្លួបបបពិសោធន៍នៃអនាគតនឹងហើយជាមូលហេតុដែលយើងស្រឡាញ់បច្ចេកវិទ្យាត្រូវអត់គឺដាតនចំនួនហើយ Samsung ក៏បានគិតគូរពីរឿងនេះដែរមូលហេតុនឹងហើយបានជាគេបំពាក់ Quantum Processor ខ្ពស់ដែលអាច upscale ដំឡើង content video គុណភាពទាបឬ 1080 ដល់ 4K ទៅ 8K បានវាដូចជាការ remaster game ចាស់ឡើងទៅ HD ចឹងដែរស្ដាប់ទៅពិតជាភ្ញាក់ផ្អើលតែរៀងពិបាកឲ្យជាត្រូវអត់អូខេដូចខ្ញុំបញ្ជាក់អញ្ចឹងទុកឲ្យខ្ញុំជាអញ្ញាកណ្ដាលចុះ Samsung ក៏មិនអាចមកប្រាប់ខ្ញុំឲ្យទៅប្រាប់អ្នកទាំងអស់គ្នាលើពីនេះបានដែរហើយនេះជាការតេស្តជាក់ស្ដែង Smart TV នេះរត់នៅលើប្រព័ន្ធដំណើរការ Tizen OS មិនមែន Android TV ឬ Hongmeng ទេហើយវាដំណើរការបានលឿនមែនទែនព្រោះកំឡុងម៉ាស៊ីនថ្មីនិងការអាប់ដេតច្រើនចំនួនមកមុខងារដែលខ្ញុំគិតថាទាញចំណាប់អារម្មណ៍ខ្លាំងនោះគឺ Ambient Mode វាអាចប្រើជាលក្ខណៈអាចជាសិល្បៈដល់ជាជាងបានសម្រាប់លំអបរិយាកាសជាផ្ទាំងរូបភាពឬផ្ទាំងទេសភាពដោយសុំរូបថតដែលមានចលនាមួយព្រោះបបោតទុកចោលវាពិតជាមិនតាក់ទាញនោះទេនិយាយឲ្យអស់ទៅបើអ្នកហ៊ានចំណាយលុយដល់10,000ដុល្លារជាងហើយបើស្ដាយភ្លើងប៉ុណ្ណឹងទៀតគឺមិនដឹងនិយាយថាម៉េចទេបោកចោលទៅនៅពេលដែលមានភ្ញៀវមកលេងផ្ទះយើងម្ដងប្រកាសជាទទួលបានការចាប់អារម្មណ៍ខ្លាំងជាងលើផ្នែកនេះហើយវាក៏មានរូបភាពចលនាជាច្រើនដែលយើងអាចទាញមកដំឡើងឲ្យស៊ីគ្នាជាមួយផ្ទៃបន្ទប់ទៀតផងចំណែកផ្ទៃប្រើប្រាស់និងមីនុយក៏មានភាពសាមញ្ញស្រឡះស្អាតងាយស្រួលបញ្ជាជាង Android TV ទៅទៀតហើយវាមានកម្មវិធីចាំបាច់ជាច្រើនដែលយើងត្រូវការនិងអាច download បន្ថែមក៏បានអ្វីដែលជាការបន្ថែមដ៏ល្អបំផុតនិងគួរឲ្យចង់អស់សំណើចបំផុតនោះគឺការចាប់ដៃជាមួយ Apple យាត្រូវហើយអ្នកទាំងអស់គ្នាស្ដាប់មិនខុសទេខ្ញុំនិយាយពី platform គឺ Samsung បើកឲ្យមាន Apple TV និងមកងាយ AirPlay មានដំឡើងមកស្រាប់ដូចនេះបើសិនជាអ្នកមាន iPhone, iPad ឬក៏ Mac អ្នកអាចចែករំលែករូបភាពវីដេអូឬអេក្រង់ផ្ទាល់ទៅកាន់ទូរទស្សន៍ធំនេះបាននិយាយទៅ Apple និង Samsung គឺដូចជារឿងឆ្មាកណ្ដាលអញ្ចឹង
សម្រាប់ content video 8K គឺមាននៅក្នុង Netflix, Amazon Prime ឬ YouTube ទេ វាមានត្រឹម 4K HDR ប៉ុណ្ណោះ បើចង់ឃើញសាច់ 8K ដើមលុះត្រាណាតែយើងទាញយក file 8K ដាក់ចូល flash រួចយកមកចាក់ឬបើ website ចូលទៅ YouTube ផ្ទាល់ទើបអាចរកយក 8K មើលបាន នេះជាជំរើសពិសេសបំផុតតែពីគត់ដែលយើងអាចទទួលបានបទពិសោធន៍ពិតបានតែ Samsung ក៏បានដាក់ video 8K sample មកឲ្យយើងមើលលេងដែរនឹងហើយវាពិតជាពិសេសមែនទែនយើងឃើញចលនារូបភាពរស់រវើកគ្មានព្រៀលជាមួយកម្រិត240នៃ motion rate សាច់ពណ៌ដិតស្រស់កម្រិត DCI-P3 100% ត្រឹមត្រូវបំផុតគ្រាប់ detail គឺ mod ខៃនិងមានកម្លាំងសំឡេង speaker Dolby Atmos ដល់ទៅ 60W ផងដែរបើទោះជាខ្ញុំនេះកំពុងអង្គុយមើលឬឈ្ងោកសម្លឹងចិត្តក៏នៅតែមិនអាចផ្លាស់ប្ដូរនៃអារម្មណ៍ឡើងហាយរបស់ខ្ញុំដែរវាដូចជាយើងឃើញអ្វីដែល undead នៅមុខផ្ទាល់អញ្ចឹងនិយាយទៅគឺខ្ញុំអាចធ្វើបែបនេះបានពេញមួយថ្ងៃពេញសម្រាប់ការចាក់វីដេអូ 4K វិញគឺពិតជាគួរឲ្យភ្ញាក់ផ្អើលដែរជាមួយបច្ចេកវិទ្យា AI upscale នេះវាសឹងតែផ្ដល់ឲ្យយើងឃើញគុណភាពស្មើនឹង footage ដើមនៃសាច់ 8K ទៅហើយវាឆ្លាតវាជួយដំឡើងគុណភាពវាជួយឆាបសាច់រូបភាពឲ្យម៉ត់បានល្អខ្លាំងមែនទែនបើទោះជាសាច់វីដេអូ 4K ដែលខ្ញុំថតចេញផ្ទាល់ពីកាមេរ៉ា Sony ក៏ឃើញម៉ត់ដិតស្រស់លើអេក្រង់ធំនេះដែរខ្ញុំក៏បានតែហ្គេម 4K តាម PS4 Pro ដែរ Samsung ជួយ gamer បានមួយផ្នែកធំទៅលើការបំពាក់បច្ចេកវិទ្យា FreeSync ដូចនេះយើងនឹងមិនឃើញស្នាមដាច់អារ៉េទៅមកនៅពេលកំពុងវាយបាញ់ឬក៏រ៉េកាមេរ៉ាទៅមកទេវាជួយឲ្យសាច់ frame រត់បានរលូនតែម្ដងហើយនៅពេលដែលដោតម៉ាស៊ីនហ្គេមមួយណាតាម HDMI វានឹងសម្គាល់ដឹងភ្លាមថាវាជា PS4, Xbox One ឬ Nintendo Switch ជាដើមឡើយសម្រាប់វីដេអូ 1080វានៅតែធ្វើបានក្រាន់បាលើការ convert ទៅ 8K តែយើងអាចនឹងសម្គាល់ដឹងបើមើលគៀកបន្តិចវាជួយបានប្រមាណជា 50% ដែរលើការមិនឲ្យឃើញរូបភាពបែកឬក៏ស្នាមអុចបើយើងមើលចម្ងាយត្រឹម3ជំហានទៅគឺមិនចាប់អារម្មណ៍នោះទេវានៅតែផ្ដល់សាច់ម៉ត់គ្រប់គ្រាន់និងពណ៌ដិតស្រស់លេងសាច់អីប៉ុននេះក៏ធ្វើឲ្យយើងមិនសរសើរមិនបានឡើយតែបើសិនជាធ្លាក់មក HD ឬក្រំនេះវាជួយមិនបានល្អខ្លាំងនោះទេយើងប្រកាសជាមើលដឹងព្រោះកម្រិតអេក្រង់ធំសម្រាប់ការតេស្តលើប៉ុស្តិ៍ទូរទស្សន៍ខ្ញុំមិនបានតេស្តផ្ទាល់ទេដោយសារខ្ញុំមិនសូវមើលនិយាយទៅប្រហែលឆ្នាំចុងក្រោយនេះខ្ញុំមិនដែលមើលប៉ុស្តិ៍ទូរទស្សន៍តែម្ដងនៅស្ទូឌីយោខ្ញុំក៏ខ្ញុំមិនភ្ជាប់ខ្សែកាបដែរព្រោះទូរទស្សន៍ឥឡូវប្លែកហើយយើងមិនអាចមើលអ្វីដែលយើងចូលចិត្តបានយូរផលិតកម្មបង្ហាញច្រើនជាងសាច់រឿង content ក៏ឆ្លាតទៀតណាមួយទៀតដោយសារគុណភាព TV show film online ជាច្រើនវាខ្ពស់ជាងខ្សែកាបឬទូរទស្សន៍យើងគុណនឹងទ្វេដងដូចជា 4K 60 frame កម្រិត HDR ជាដើមជាពិសេសនីតិឯកសារសាត់ក៏ឡើងកម្រិតបង្ហាញដល់ 4K ដែរអញ្ចឹងអ្វីដែលខ្ញុំទទួលបានពីការប្រើ Smart TV នេះមួយរយៈមកគឺជាបទពិសោធន៍ដែលមិនអាចបំភ្លេចបានផ្នែកដែលខ្ញុំបានដឹងនោះគឺថាវាមានកម្ដៅក្តៅនៅពេលដែលប្រើលើសពី1ម៉ោងបើសិនជាយើងឈឺចិត្តយើងនឹងដឹងដោយសារ pixel ខ្ពស់ដូចនេះវាក៏ត្រូវការ CPU ខ្លាំងដើម្បីអស់ឲ្យទៅមុខរួចដែរមួយទៀតគឺយើងត្រូវប្រយ័ត្នមែនទែនជាមួយនឹងការទុកដាក់នៅកន្លែងសុវត្ថិភាពព្រោះអេក្រង់វាសឹងតែថ្លៃស្មើនឹងតម្លៃខ្លួនទៅហើយចំណែករឿងសំខាន់បំផុតគឺការរើសយកសាច់វីដេអូមកចាក់នៅលើអេក្រង់នេះអ្នកត្រូវចេះរើសអ្វីមកចាក់មើលខ្លួនឯងដើម្បីទទួលបានបទពិសោធន៍អស់ឲ្យសមនឹងលុយដែលបានចំណាយមិនមែនចេះតែចូល website មេរៀនមើលត្រឹមកម្រិត360ហើយបន្តថាទ្រទោះអត់ច្បាស់នោះទេអ្នកអាចប្រើសាច់វីដេអូ 4K ថតចេញខ្លួនឯងឬក៏ប្រើជាមួយនឹងវីដេអូតាម Netflix, YouTube ឬក៏ Amazon Prime ជាដើមទើបផ្នែកយើងទទួលបានរូបភាពមានតម្លៃដែលយើងបានចំណាយនឹងហើយចំណុចបន្ថែមពិសេសបំផុតរបស់ QLED 8K គឺវាក៏មានទឹកខ្មៅជ្រៅខ្លាំងដែរជាមួយមុខងារវៃឆ្លាត Quantum HDR 32X និង HDR 10 Plus ដោយ HDR នៅ TV ធម្មតាវាអាចទាញកម្រិតពន្លឺត្រឹម600ទៅ700នៃប៉ុណ្ណោះ
តែព្យុះ900ទាញផុតដល់ទៅ 1100 nits ដូចនេះពេលមើល content HDR វាកាន់តែបង្ហាញបានភ្លឺដិតស្រស់ល្អច្រើនវាថែមទាំងធ្វើបានល្អទៅលើកម្រិត dynamic range ហើយក៏ពិសេសបំផុតសម្រាប់ការមើលគ្នាច្រើនអ្នកដោយសារអ្នកមើលចិត្តក៏នៅតែឃើញ mod មើលបានស្មើគ្រប់ជ្រុងដោយមិនបាត់បង់បបិសពន្លឺនិងទឹកពណ៌និយាយរួមអ្នកអង្គុយឆ្ងាយក៏ឃើញច្បាស់អ្នកអង្គុយគៀកក៏ឃើញច្បាស់មិនដូច 4K TV ឬ Full HD នោះទេSamsung QLED AK Series Q900 នេះកំពុងមានលក់នៅស្រុកយើងហើយហើយក៏មានមិនច្រើនគ្រឿងដែរតម្លៃវាក៏ខុសគ្នាតាមទំហំទៀតផងសម្រាប់ model AK 82 inch នេះតម្លៃខ្លួនវាស្ថិតនៅចន្លោះ10,000ដុល្លារទៅ 12,000 ដុល្លារហើយខ្ញុំសំណូមពរឲ្យអ្នកទាំងអស់គ្នាទៅតេស្តវាផ្ទាល់នៅ showroom របស់ Samsung សិនមុននឹងសម្រេចចិត្តទិញបើមិនបានទិញក៏បានភ្លក់រសជាតិ AK ដែរនិយាយរួមទៅអ្នកប្រាជ្ញាច្រើនមិនទាន់ត្រៀមខ្លួនរួចរាល់សម្រាប់ AK ទេតែ AK មកដល់ហើយអ្នកទាំងអស់គ្នាវាកំពុងអង្គុយមុខយើងវាយមិនសើញញឹមយ៉ាងស្អាតគ្រាន់តែលួចធីបរៀងផ្លៃខ្លាំងសំខាន់តើយើងហ៊ានអត់និងយកច្បាស់ថាយកវាមកធ្វើអ្វីខ្លះអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវានៅមានមុខងារជាច្រើនទៀតដែលខ្ញុំមិនមានពេលគ្រប់គ្រាន់បង្ហាញវាអស់ទេទាំង HDMI 2.1 និង Intelligent Mode ជាដើមដោយសារមាន product ផ្សេងជាច្រើនទៀតពេលនេះដែលខ្ញុំកំពុងធ្វើយ៉ាងណាក៏ដោយសង្ឃឹមថាអ្នកចូលចិត្តកុំភ្លេចចុច like និងសរសេរ comment នៅខាងក្រោមឲ្យខ្ញុំបានអានលេងផងហើយខ្ញុំក៏កំពុងតែសន្សំលុយដំឡើងទៅ Red ដែរ Camera Gold ហើយពេលនោះខ្ញុំនឹងថតវីដេអូ AK និយាយទៅកាន់អ្នកទាំងអស់គ្នាបង្ហាញទៅកាន់អ្នកទាំងអស់គ្នានៅថ្ងៃអនាគតជាបន្តទៀត